អីអាដូឡាអើយ អេហេចុះជំទាលម៉ងម៉ង អាដូឡាអាអី ឲ្យហៅណាគេ អត់ឃើញអុកញ៉ាទាំងពីរមកឯង គឺអញហៅអាពីរក្បាលឯងហ្នឹង ចំ អញមានការទៅប្រើពួកឯងទៅពីរក្បាលឲ្យធ្វើហើយអញហៅយូរហើយពេលក៏ពួកឯងមិនឆ្លើយ ចុះលោកប្រុសថ្ងៃហ្នឹងកាចម៉ងម៉ងនិយាយសុភាពនិយាយស្លូតអត់បានទេ ឯងមើលមកអញឋានៈអញជាអ្នកណាហើយពួកឯងជាអ្នកណាពួកឯងពីរក្បាលជាកាចាស់ដាច់ថ្លៃជាអ្នកបំរើឲ្យអញនិយាយយ៉ាងម៉េចអ្នកបំរើអញត្រូវទៅហៅឲ្យអាអីឯងកុំកវីក្បាលអី មិនវាឆ្លៃបើហៅវាអាអ៊ីអាអ៊ីចឹងវាឈ្មោះសៀងស៊ីអ៊ី អីអញមានការងារឲ្យពួកឯងធ្វើអានោះឡាឯងស្ដាប់សម្ដែងច្បាស់ពួកអាកាជាដាច់ថ្លៃបើឯងធ្វើល្អអញឲ្យឯងនៅតទៅទៀតតែបើសិនជាឯងធ្វើការមិនបានល្អទេក្បាលពួកឯងទាំងពីរនេះអញទាត់ចេញពីវិមាននេះប្រើហើយ ចុះបើទាត់ក្បាលខ្ញុំទៅបាត់ទៅខ្លួនខ្ញុំនៅអាណាគេរកស៊ីចិញ្ចឹម តែណារត់ស៊ីចំរត់ស៊ីចំអញមិនដឹងទេតែអញទាត់ក្បាលហើយទៅឲ្យខ្លួនទៅជាមួយក្បាលហើយហើយស្ដាប់ណានៅក្នុងវិមាននេះបើសិនជាមានអ្នកណាមករកអញហើយត្រូវមើលឲ្យបានច្បាស់ថាអ្នកនោះក្រឬមួយក៏មានបើអ្នកក្រដាច់ខាតកុំឲ្យចូលឲ្យសោះវាថោកដល់អញព្រោះអញអត់មានពូជបក្រនោះទេហើយបើអ្នកមានចង់ជួបអញចូលមកឲ្យគេចូលមកជួបអញ ចឹងណាមានបានឲ្យចូល មានមិនឲ្យចូល អ្នកក្រអត់ឲ្យចូល ក៏ដាច់ខាតមិនឲ្យចូលទេ ឲ្យចុះបើម៉ែឪខ្ញុំចង់មកលេងខ្ញុំឲ្យចូលអត់ចុះ ម៉ែឲ្យឯងក្រក៏ឲ្យចូលដែរ បើម៉ែឪឯងមកលេងផ្ញើតាមវរៈឆ្កែខំមក អើឲ្យតែក្រម៉ែឯងតាឯងយាយឯងក៏ឲ្យចូលដែរ ដឹងមានអីទេទៅប្រាប់ម៉ែឪកុំឲ្យមកទេ ខ្លាចវាឆ្លងក្រលឺទេ ពងលឺ បើអត់ស្ដាប់តាមបញ្ជារបស់អញឯងទៅពីរអ្នកគង់តែដឹងទេអើបន្តិចទៀតអញមកវិញឥឡូវហើយយាមកាយបានល្អហ៎ ជើញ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  កាលពីនៅក្រភ្នែកល្អណាដល់ពេលឡើងមានភ្នែកលៀនចង់ធ្លាក់ អញអញសុំលុយឥឡូវគេអត់ឲ្យលុយហើយគិតយ៉ាងម៉េចអាអ៊ីអញសន្យាមួយយាយយាយថាញ៉ាំមីហិល សំលុយស្អីគេពួយអាពេញពេញមាត់ដែរ គេអត់បើកលុយឲ្យទេ ឪវាមិនណាលអញទេណាឪវាមកហៅអញអាមលឹងលឹង និយាយពីថាអ្នកក្រអត់ឲ្យចូលទេណា អើ ឲ្យតែយើងយាមឲ្យអូមនឹកដើមមហើមដល់មែនក ូនមនីចុះអ្នកណាយកសัตว์ចពូចមកដាក់នេះហ្នឹងកូនឯងជួយមើលមើលក្រែងលោម៉ែភ្នែកចាស់ ណារពោចហ៎ អញនោះនោះមកដូចជាខ្លាឃ្មុំហួយចុះហួយចុះខាងនេះវិញមើលសក់កញ៉េកញ្ញាស់ភ្នែកឲ្យឡើងលៀនថ្លែហើយចេះនិយាយទៀតម៉ែម៉ែ ហា ខ្ញុំខ្លាចណាស់ម៉ែ អ្នកខ្លាចកុំទៅចិត្តណាកូន ទៅខ្លាចនឹសចឹងទៅ ខ្លាឃ្មុំណាពោចណា អញកូនមិននៅតា អឺ មិននៅទេអូជំរាបសួរក្មួយ អីមិញហ្នឹងថាខ្ញុំហ្នឹងខ្លាឃ្មុំចា មិញហ្នឹងខ្ញុំស្មានអាអូននេះសពោចហើយអាអូនឯងហ្នឹងខ្លាឃ្មុំ អឺឯងនៅចង់ងាករចង់បាក់កងាប់ និយាយនឹងឲ្យទំលើកទី1ទេបានមីងឯងសាពះខ្ញុំមីង ចា គ្មានពីណាសាពះខ្ញុំទេ ខ្ញុំជំរាបសួរម្ដងទៀត លើក ហើយមីងឯងហើយមួយឯងទៅណាមកណា ណែក្មួយអាក្មួយឯងពីរនាក់ហ្នឹងម្ចាស់វិមានហ្នឹងមែន អត់ទេខ្ញុំវិមាន ខ្ញុំវិមានណាម៉េច ខ្ញុំនឹងខ្ញុំវិមាន ខ្ញុំអត់យល់ទេ ប្រាប់ខ្ញុំម្ដងទៀតមើលក្មួយឯងហ្នឹងជា ហ្នឹងហើយហ្នឹងហើយខ្ញុំឯងម្ចាស់វាមានអត់មើលសម្ផស្សឯងចា អញ្ចឹងបានសេចក្តីថាលោកលោកទាំងពីរនាក់ហ្នឹងមហាសេដ្ឋីចឹងហ៎ បឹម ជំរាបសួរលោកសេដ្ឋី តើនេះឡើងភ្លាមអាងាប់នេះ អូយសេដ្ឋីសេដ្ឋីមហាសេដ្ឋីមុខមាត់អញ្ចឹងឯងម៉ែអូយលើកទី1ខ្ញុំទឹកកើតមក កូនណាសេដ្ឋីមិនបាច់ថារូបរាងសម្បុរសម្បកទេឲ្យតែគេមានសម្ពាយបុណ្យគឺគេមានហើយណាកូន អូអញ្ចឹងឯងម៉ែ ណែលោកសេដ្ឋីហ่า យ៉ាងម៉េចយាយ មើល សេដ្ឋីមើលយាយអ៊ីនណ ខ្ញុំអៀនណាស់ យាយឯងទៅណា សេដ្ឋីធ្វើចឹងអត់សមទេដូចឯងនោះ ឯងធ្វើម៉េចអា មិនយាយ ក្មួយឈឺពោះឯក្មួយ ចំចកេះឯងនៅណាចំអញថាឆ្លត់ចកេះទៅច្រឡំឆ្លត់ពោះ ខ្ញុំ និយាយនិយាយតាមពិតទៅខ្ញុំខ្ញុំវិមាននិយាយទៅខ្ញុំកញ្ជះវិមាន ចឹងបានសេចក្តីថាក្មួយឯងជាកញ្ជះគេទេអា បាទកញ្ជះគេហ្នឹង អ្នកបំរើគេ អ្នក នៅ បំរើ ថែអាសានងមាន គាត់ជាអ្នកបំរើទេណាកូន ហើយអ្នកអ្នកយាយឯងទៅណាអ្នកមួយនឹងមួយ ណែ ទៅណា ក្មួយអា បាទ ខ្ញុំលើដំណឹងថាវិមាននេះអឺមានឈ្មោះសម្រិទ្ធទេកូន មាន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  សម្រិទ្ធដែលគាត់មកវាយធ្វើសង្គ្រាមជាមួយចៅហើយរំដោះបានកូនសេដ្ឋី បាទ បាទ គាត់មករស់នៅក្នុងវិមាននេះមែនទេ បាទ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  បើសិនណាជាគាត់រស់នៅក្នុងវិមាននេះឲ្យខ្ញុំសុំជួបបន្តិចផង អេមីងឯងត្រូវមិនមីងឯងត្រូវមិន ខ្ញុំជាម្ដាយសម្រាប់ អូអូអូ ចំណែកកូនស្រីខ្ញុំជាប្អូនពៅ ខ្ញុំ របស់ ជា អត់ទេ សម្រាប់ អត់ទេអ្នកមីងអើយអាណិតខ្ញុំទៅ ហេតុអីទៅក្មួយ នៅក្នុងវិមាននេះឈ្មោះសម្រិទ្ធមែនតែគេប្រកាសប្រាប់អ្នកស្រុកអស់ហើយគេអត់មានម៉ែមានឪមានបងប្អូនទេ ក្មួយអា សម្រិទ្ធនេះកើតមកពីគុលព្រីងទេ ក្មួយស្ដាប់មីងណាមីងនិយាយនេះគឺជាការប៉ាត់ព្រោះកូនរបស់មីងឈ្មោះសម្រិទ្ធមែន បាទ តែឥឡូវនេះមីងសុំតែមើលបន្តិចទេបើសិនណាជាសម្រិទ្ធកូនរបស់ខ្ញុំខ្ញុំនៅទីនេះតែបើមិនមែនទេខ្ញុំនឹងវិលត្រឡប់ចេញពីវិមាននេះ ហើយគិតម៉េច ភ្លាម ហើយគិតម៉េច ហេអានេះគេប្រាប់ឲ្យកកកគេថាអត់ឲ្យចូលទេអ្នកក្រ ហ្នឹងហើយគេប្រាប់ឲ្យកកោកអត់ឲ្យចូលទេ ក្មួយអាមេត្តាអាណិតខ្ញុំទៅ អេ ខ្ញុំនឹកកូន មីងឯ បើ ង ចំមីងនេះក្បាលរឹងម៉េច លោកពូ ចំមីងនិយាយប៉ុណ្ណឹងអត់ដាក់ពាក្យ លោកពូទៅពីខ្ញុំជាមួយនឹងម៉ែធ្វើដំណើរតាំងពីស្រុកកំណើតមកដល់ទីនេះវែងឆ្ងាយខ្លាំងណាស់គឺ7យប់7ថ្ងៃដើរមក តោះ ណា បីជាក្មួយជេរខ្ញុំដៀលខ្ញុំយ៉ាង អត់ ណាក៏ដោយ ដៀលទេគេថាគេអត់មានម៉ែមានឪទេលោកអើយ ខ្ញុំសុំតែជួបមុខបន្តិចទេបើសិនណាជាកូនខ្ញុំខ្ញុំនៅសំណេះសំណាល សម្រិទ្ធនេះគេកើតមកពីចក្លោទេ មិនកើតពីស៊ីក្លូទេគេភ្ញាស់ខ្សែភ្លើង អញ្ចឹងណាឥឡូវឲ្យខ្ញុំសុំជួបបន្តិចមកឲ្យក្ ឥឡូវ មួយ បនធ្វើទៀនណា អញចង់ស្អីយើងទាំងពីរនេះអត់ការងារធ្វើអា ហ៎ អញចង់ អត់ការងារក៏ដោយអាណិតគាត់ ឥឡូវ បើមិនមែនកូនគាត់គាត់ទៅរកទៀតទៅ ហើយឲ្យចូលអត់ចុះ អេឥឡូវទៅអញតាំងចិត្តថាអញឲ្យចូល អូអាអ៊ីរកកន្លែង អញ ធ្វើ អ្នកធ្វើបងធ្វើទៀន អើតិចតិចធ្វើការអំណងហើយយោ ដល់អត់ឃ្លានអញនឹងហើយ ឥឡូវឲ្យខ្ញុំចូលតិចក្មួយ ឥឡូវអត់អីទេតែខ្ញុំហៅ ខ្ញុំហៅគាត់ ចា មក ខ្ញុំហៅ អញ្ចឹង មិនទៅអង្គុយនោះទៅអង្គុ ឲ្យខ្ញុំ យនោះ ចាំនោះ ហ្នឹង ហ៎ អង្គុយអង្គុយនោះ អង្គុយនោះ អើយអញញាក់ តែមុខមីស្រីនោះដូចមុខវាអញ្ចឹង មីស្រីមិនមីអូន នោះ មីអូននេះទៅឯងជួយឲ្យពុក អើមីអូនហ្នឹងដូចអាមួយផ្លេកលៀនមិនអញ្ចឹង ឥឡូវចេះតោះហៅលោកប្រុសមក អើ ក៏លោកគេមែនមែនបានលុយថែមតទៅទៀតតោះ បើសិនជាបងសម្រិ រោ ទ្ធមែន មានគេមករោ ខ្ញុំសប្បាយចិត្តណាស់ម៉ែអឺខ្ញុំសុំចង់សុំគាត់សុំទិញសម្លៀកបំពាក់ថ្មីថ្មីណាម៉ែ មានអ្នកណាមករកយើង